ថ្ងៃនេះជាថ្ងៃទី 14 ពីទី 14 ខែតុលាឆ្នាំ 2021 នៅវេលានេះម៉ោង 9 យប់ម៉ោងទីក្រុងម៉ុងរ៉ាល់នៃប្រទេសកាណាដាម៉ោងនៅកម្ពុជាគឺម៉ោង 8 ព្រឹកនៃថ្ងៃទី 15 តុលាម៉ោងកាលីហ្វ័រញ៉ាគឺម៉ោង 6 ល្ងាច នៃថ្ងៃទី 14 តុលាមុននឹងចាប់ផ្ដើមធ្វើការវិភាគសូមស្ដាប់ជំរឿនមួយបទក្រុមចំណងជើងថាស្មារតីយុវជននិងយុវតីខ្មែរដែលមានសម្លេងដូចតទៅនេះ ជនយុវតីខ្មែរមកសូមធ្វើការវិភាគព្រឹត្តិការណ៍ខ្លះដែលកើតមាននៅកម្ពុជាបាទមុននឹងយកព័ត៌មានសំខាន់សំខាន់យកមកធ្វើវិភាគសូមនិយាយពីបញ្ហាសង្គមវិក្កយខ្លះបន្តមកសំខ្លះសិនបាទ មកដល់នៅព្រៃឈើដោយព្រៃឈើម្ដុំភ្នំក្រវ៉ាញបានកាប់បំផ្លាញយ៉ាងអនាធិបតេយ្យជាវាយខេតមិនយកចិត្តទុកដាក់អសមត្ថភាពឬប្រព្រឹត្តទុច្ចរិតជាមួយក្រុមហ៊ុនអភិបាលខេតនិងក្រសួង ព្រៃឈើក្រសួងរុក្ខាប្រមាញ់និងទេសាទអសមត្ថភាពឬប្រព្រឹត្តទុច្ចរិតជាមួយក្រុមហ៊ុនត្រូវតែដកចេញពីតំណែងបើបំផ្លាញព្រៃឈើយ៉ាងច្រើនត្រូវតែឲ្យតុលាការកាត់ទោសពួកអានឹងសំខាន់ណាស់លើសូរដល់ថ្ងៃព័ត៌មានព្រៃឈើកាប់ឈើកាប់អីដោយអត់មាន អានមិនបាត់សោះអីចៃពួកជាវាយខេតអីក្រសួងរដ្ឋមន្ត្រីក្រសួងរុក្ខាប្រមាញ់និងទេសាទាំងធ្វើអីអត់មើអត់មើអេកូសេបគប់ជាមួយក្រុមហ៊ុនទុច្ចរិតរបស់ហ្នឹងបំផ្លាញព្រៃឈើខ្មែរអូច្រើនកន្លែងណាព្រៃឈើបំផ្លាញលើសុទ្ធតែនិយាយអីរហូតដល់វិជារិះ ជួយការពារទៀតទៅចាប់វិជារិះទៅវិញពូអត់ចាប់ជនទុច្ចរិតដែលកាប់ឈើកាប់បំផ្លាញព្រៃឈើទៅចាប់វិជាពលរដ្ឋដែលខំថែរក្សាព្រៃឈើទៅវិញពូអញ្ចឹងហើយតែបាត់មិនបានពូបាត់ពូគាំទ្រអរបស់អ្នកកាប់ឈើហើយទៅចាប់ចងអ្នកដែលខំថែរក្សាព្រៃឈើទៅវិញពូអានឹងធ្ងន់ណាស់នឹង
អញ្ញាធម៌ខ្មែររបស់ប្រជាជនកម្ពុជាធ្វើចឹងអចាំតិចទេអស់ហើយក៏ព្រៃឈើអស់ហើយពួកព្រៃឈើភ្នំហើយភ្នំលេខលេខតិចទៀតទៅនៅក្រុងព្រះសៀនុមលេខអត់បាត់ភ្នំហើយពួកនៅបរទេសទៅគេអត់ទេរបស់ធម្មជាតិគេអត់មានប៉ះពាល់ទេភ្នំព្រៃឈើកន្លែងខ្លះគេទុកចឹងពួកបឹងបួរអីក៏ចឹងអត់ទេ ឯងលេខតិចហើយរំលេខភ្នំទៀតហើយចប់លេខភ្នំហើយលុបបឹងលុបអីនឹងធ្វើនៅគេទុកជារបស់ធម្មជាតិគេទុកទៅរសាទុកដើម្បីជាពោជនីយដ្ឋានជាតំបន់ទេសចរពលអន្តិសចរធម្មជាតិមិនរីយោបានទេតែបំផ្លាញចោលគេពល រាប់រយរាប់ពាន់ឆ្នាំហើយតែបំផ្លាញមកប្លែកភ្នែកផ្សាយអស់អានឹង